ជំន Liebshot ពេលមណ្ដានិយមតាមណែនស្ដាប់រមេនឆាណែលផ្សេងផ្សេងតាមមណ្ដាសង្គម YouTube ទាំងអស់គ្នាតែនេះជំនាន់សូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពេចសូលីកាសូមឲ្យកែសម្រួលជាបន្តពេលដំណឹងមួយនេះប៉ះពាល់ដល់កិត្តិយសនាងនិងស្วามីនាងជាខ្លាំងបាទប្រិយមិត្តបងប្អូនជាទីគ្រប់របអានបាទអ្នកនាងពេចសូលីកាដែលជាតារាចម្រៀងរបស់ផលិតកម្មរស្មីហងមៀដែលធ្វើតែសម្រាប់បົດនៅពេលថ្មីថ្មីនេះបាទទោះបីជាយ៉ាងណាក៏ ហើយពែព័ន្ធជាមួយនឹងបារឿងលិចធ្លាយបាក៏ដូចជាការចោចផ្សាយបានៅលើគេហទំព័រ channel YouTube មួយមានការចរឡំចំណងជើងបាដោយបាពែព័ន្ធជាមួយនឹងអត្តន័យទាំងស្រុងនិយាយអំពីបាអ្នកនាងបា អ្នកនាងការបាទស្រីការដែលជាអ្នកលក់លេតាមអនឡាញប៉ុន្តែបែរជាដាក់នៅលើចំណងជើងពេកសូលីការទៅវិញនៅក្នុងនោះផងដែរពពាន់ជាមួយនឹងបាទបងស្រីការដែលអ្នកលក់លេតាមអនឡាញบ่មានការបាទរកឃើញបใดដែលមានស្រីហើយមានការចោះខុសបែបនេះទើបធ្វើឲ្យអ្នកនាងពេកសូលីការខឹងសំាយយ៉ាងខ្លាំង បាទដូចនេះកម្មអីប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ subscribe នឹង like តារាចម្រៀងប៉ិចសូលីកាបានសម្ដែងនឹងការខឹងសម្បានឹងប្រតិកម្មយ៉ាងខ្លាំងនៅពេលដែលអ្នករោគស៊ីតាមបណ្ដាញតំណឹងសង្គម YouTube បានសរសេរចំណងជើងដោយដាក់ប៉ិចសូលីកាតួនប្ដីដេកជាមួយស្រីលែងលះទាំងមានផ្ទៃពោះប៉ុន្តែរូបភាពនឹងសាច់រឿងទាំងស្រុងនៅក្នុងបាទរឿងនោះបែរជាគ្មាននាងទេហើយមានតែ អ្នកតារាចម្រៀងរបស់ផលិតកម្មរងគឺអ្នកនាងមូលីកាបាននឹងស្វាមីរបស់នាងគឺលោកហុងបាទ មានុនហៅឆានុនទៅវិញទើបធ្វើឲ្យតារាចម្រៀងហងមានរូបនេះបើមិនអាចបាឈោនៅស្ងៀមនិងទ្រាំនៅឲ្យគេថាបាលៃសូលីកាបានព្រមមានទៅអ្នកផ្សព្វផ្សាយទាំងនោះបាដោយអយុបលថាបាគ្មានចំណេះដឹងគ្រប់គ្រាន់គួរណាកុំធ្វើជាអ្នកព័រមានអីពីព្រោះបើគ្រាន់តែសរសេរចំណងជើងក៏មិនត្រូវដែរនាងខ្ញុំក៏សូមឲ្យអ្នកសារព័ត៌មានបានោះកែស្រួលអត្តបទ របស់ខ្លួនបាទឲ្យនាងជាបន្តផងដែរ អ្នកលេងបណ្ដាញជំនះទំនងសង្គមមួយចំនួនបានលើកឡើងថាពេជ្រសូលីកាបើក៏ប៉ុន្តែបើរងថ្មបាក់2បើមូលីកាហើយបើពីព្រោះថារឿងរ៉ាវតន់ប្តីដេកជាមួយស្រីទាំងនាងក៏ប៉ុន្តែមានផ្ទៃពោះនោះជារឿងរបស់មូលីកាតែក្រុមអ្នករកស៊ី YouTube បើបែរជាប្រើឈ្មោះបើពេជ្រសូលីកាដើម្បីតាក់ទាញនឹងឲ្យគេចូលទៅមើលច្រើនទៅវិញប៉ុន្តែការពេជ្រសូលីកា មូលីកាបាទបានសម្រាប់កូននោះប្រោះរួចទៅហើយកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2020ដោយបានដាក់ឈ្មោះកូនថាហងអារីស្តេតស្ទេមូលីកាបាទ បាទសុំទោសលីកាក៏មិនដែលបានបញ្ចេញសារតាមតួនាទីដែលជួយក្នុងស្រីបាទដោយចំណងជើងនៃខ្លុំសារអតបតនោះបានសុខសាយដែរហេតុនេះហើយបានជាធ្វើឲ្យតារាស្រីកូនមួយឆេះដុំតែម្ដងតួជាយ៉ាងណានៅពេលកន្លងទៅស្วามីសូលីកាបាទ អានឌីកក៏ជន់ខ្មែរមកពីអូស្ត្រាលីលោកគឹមហានបានធ្លាប់ធ្លាយរឿងស្នេហាជាមួយនឹងអ្នកនាងថៃនារីសុជាតាដល់ជំរងចម្រាស់ផងដែរមុនពេលមកភ្ជាប់ស្នេហ៍ជាមួយនឹងតារាចម្រៀងរូបនេះ Pixolika បាទធ្លាប់ប្រាប់អ្នកសាព័ត៌មានបាទតាមទូរទស្សន៍ថាពេលនោះនាងផ្អាក់ការងារសិល្បៈមួយអនលើសិនរងចាំការរឹងមាំបាទជើងដៃបាទទើបចូលជ្រៀងបន្តនាងថាប្រសិនបើគ្មានអវ័យប្រែប្រួលទេនឹងរៀបការជាមួយនឹងលោកគឹមហាននៅឆ្នាំ2021បាទខាងមុខនេះហើយនៅក្នុង Channel YouTube នោះបាទដោយ Pixolika បានលើកឡើងថា បាទគ្មានចំណេះដឹងទេសូមកុំធ្វើអ្នកយកបាព័រមៀនពីព្រោះថាធ្វើឲ្យខូចឈ្មោះដល់អ្នកបាព័រមៀនដល់ទីទៀតបានបាទទី2ខ្លួនគឺជាបុគ្គលដែលចៃរំលែកដល់សង្គមបើក្រាន់តែសសេរចំណងជើងនឹងមិនត្រូវបើដែរវាពិតជាអន់ជាងក្មេងរៀនធ្នាក់បាមតីទៅទៀតទី3នឹងកុំដោយសារតែផលប្រយោជន៍របស់ខ្លួនបាដល់ឋានៈមិនចេះបែងចែកអវ័យខុសនិងអវ័យ ជាចំក្រោយបាទនេះផងដែរបាទនាងខ្ញុំបាទសូមជូនដំណឹងបាទមួយនេះទៅដល់ channel YouTube ដែលមានឈ្មោះថា Mr ភ្នំផែនបាទថ្មីបាទ Mr ភ្នំពេញថ្មីដើម្បីជួយកែតម្រូវបាទជាមួយនឹងចំណងជើងជាបន្ទាន់សូមបងប្អូនជួយ share បាទដំណឹងនេះឲ្យបានដល់សាព័ត៌មានបាទកម្ពុជាមួយនេះផង ដោយក្តីគោរពនិងក្តីស្រឡាញ់បាទនេះគឺជាការដាក់ចំណងជើងខុសពីអត្តបទបាទដែលអត្តបទទាំងមូលនិយាយអំពីបាទមូលីកាបាទដែលតាមតួនាទីរបស់នាងនឹងមានស្រីដែលជាមួយនឹងស្រីຫາយកលុយនាងអស់500ដុល្លារនោះប៉ុន្តែនៅក្នុងចំណងជើងបាទអត្តន័យ របស់ channel youtube នេះធ្វើការផ្សាយគឺទៅជាដាក់ pixelica ទៅវិញបាទនេះຫາຍទៅធ្វើឲ្យ pixelica មានការຄັງສໍາບາຍយ៉ាងຄ្លັງបាទໂດຍក្នុង program ນີ້ມີປະນັງដើម្បីຕໍ້ຕົວບັນປະຊາຊົນໄທໄທបន្ថែមទៀតសូម subscribe ຫນຶ່ງໄລ